សូមជម្រាបសួរបងប្អូនពុកម៉ែទាំងអស់អ្នកដែលប្រើប្រាស់នៅបណ្ដាញសង្គមFacebook ទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសទាំងអស់ទីគ្រប់និងទីរាប់អានថាថ្ងៃនេះផងដែរខ្ញុំសូមបកស្រាយបន្តិចតកតងជាមួយនឹងបងប្រុសសុពលមេដាដែរនេះគឺជាអត្ថបទនៃគាត់សរសេរហើយខ្ញុំមិនអានជូនបងប្អូនទាំងអស់គ្នាណាសូមជម្រាបសួរ សូមជម្រាបជូនពូសំរងស៊ីជាទីស្នេហានៃខ្ញុំខ្ញុំអើយក្រឡាអុកអ្នកមានតែ 60 4កលាប៉ុណ្ណោះមិនអាចមានប7កលាបានទេទេអ្នកលេងមុខដដែលដដែលដូចនេះអ្នកឈ្នះក៏ដដែលដដែលហើយអ្នកចាញ់ក៏មុខដដែលដដែលបានចឹងពូស៊ីអើយត្រូវតែទទួលសម្រាប់សមាជិកពូទៅ ទន្ទឹមនឹងសាររបស់គាត់នេះខ្ញុំក៏សូមតបទៅគាត់វិញតាមរយៈវីដេអូរបស់ខ្ញុំថាតើលោកខុនសានពិតជាមានសមាសភាពដោយបងមានប្រសាសន៍មែនឬយ៉ាងណាបើសិនជាលោកខុនសានក៏មានសមាសភាពមែនទេដែលបោះឆ្នោតហើយមានភាពប្រប្រដីហិបឆ្នោតមានការខុសបច្ចេកទេសលោកខុនសានគួរតែបោះឆ្នោតភាសាទៀតនឹងដល់លោកខុនសានគឺជាកូនប្រុសណាតើលោកខុនសានគ្មានសមាសភាពទេ អាស្មាសភាពបំផុតនៅក្នុងការដឹកនាំមានមើលគំរូស្រាប់ដូចជាលោកស្រីលីងយ៉ាក់ដែលប្អូនលោកថាក់ស៊ីនស៊ីនវត្រាដែលជានាយករដ្ឋមន្ត្រីស្រីក៏ប៉ុន្តែគាត់មានចរិតជាប្រុសបើយើងគាត់គឺប្រាំហាត់មានន័យថាគាត់បើសិនជាមានការស្របគឺគាត់បោះឆ្នោតមិនសារទៀតដូចយើងឃើញស្រាប់ហើយនៅក្នុងវត្តសាស្ត្របានចាស់ហើយហើយមួយទៀតខ្ញុំសូមសួរបងតើតើនៅស្មាសភាព តើហ៊ុនតែនបច្ចុប្បន្នមានសមាជិកមិនដឹកនាំ30ជាងឆ្នាំប្លាយមកហើយចេះតែដើរសុំទានសុំខ្ចីលុយបុលបរទេសហើយមិនដាក់ឈ្មោះប្រជាពលរដ្ឋខ្មែរអ្នកខ្ចីហើយយកលុយទៅធ្វើខ្លួនឯងនាយករដ្ឋមន្ត្រីតាមដែលគាត់បានចេញឯកសារមកនាយករដ្ឋមន្ត្រីមានប្រាក់ខែមិនដល់1000ដុល្លារផងតោះហើយដើម្បីក៏គាត់មានវិលាស្ទើរទៅគ្រប់ខេត្តគ្រាន់តែដីវាយកូនគោគាត់នៅកំពង់សោមណាបណ្ណាបណ្ណីដីនៅកំពង់ចាម ផ្ទះប្រពន្ធណាប៉ុណ្ណីក៏អង្គរៈមកកណោះហើយនេះជាបងគួរគិតមើលទៅប្រាក់ខែយុរ៉ុនត្រីប៉ុន្មានហើយបានលុយមកពីណាមិនអំពើពុករលួយហើយបើទោះជាកលាអុក មាន60ជាងកលាក៏ដោយខ្ញុំមិនចេះលេងអុកមែនក៏ប៉ុន្តែនៅលើលោកខ្ញុំយល់ថាមានអ្វីជាអមតៈឯងគង់តែមានថ្ងៃណាមួយវានឹងមានការបែកធ្លាយអានេះជារឿងធម្មតារបស់សត្វលោកនៅលោក តាំងពីខ្ញុំកើតមកទល់នឹងអាយុ30ជាងឆ្នាំហើយខ្ញុំមិនដែរឃើញមេដឹកនាំណាដែលមុខក្រាស់ក្រាញអំណាចមិនចេះស្ដាប់ហេតុផលដូចជាលោកហ៊ុនសែនហើយមិនព្រមចុះចេញពីតំណែងទោះដឹងតែខ្លួនឯងចាញ់ហើយនៅមិនព្រមចុះទៀតណាមកប្រទេសគេអ្នកក្រគឺដើរសុំទានអានោះខ្ញុំមិនបដិសេធទេណាប្រទេសណាក៏មានដែរក៏ប៉ុន្តែហេតុអ្វីដែលមេដឹកនាំមានសមាសភាពបំផុតដែលលោកបាននិយាយនេះគឺសមាសភាពពិតជាខ្ពស់មែនដែលជាអ្នកដឹកនាំប្រទេស ដែលនិយាយស្វាន់ភូមិចាដើរខ្ចីលុយបរទេសណាខ្ចីលុយគេបន់លុយគេជពាក់លុយគេឡើងរំកោះណាប្រៃឈើសំបីតែដួងព្រលឹងខ្មែរលោកហ៊ុនសែនគ្មានសមាសភាពហើយលោកឯងមកនិយាយថាលោកឯងមានថាមេដឹកនាំមួយនឹងមានសមាសភាពមិនមានសមាសភាពទីយើងកោវត្តទៅវិញមកឲ្យខ្មែរគ្រប់ក្រុមទៅវិញមកសំបីតែប្រាក់ចំណូលមិនដឹងផងតែជាក្រុមហ៊ុនឯកជនហើយលោកឯងមកនិយាយថាមានសមាសភាពហឹមវាមិនចប់វិសាល័យផងណា អំណាចបានមកពីរដ្ឋប្រហារហ្នឹងហើយលោកឯងមិនយល់មានសមាសភាពមិនមេដឹកនាំចេះតែនិយាយអញមិនអញមិនអាងអីបាញ់កវាត់ចោលបិទទ្វារវាយឆ្កែវិជ្ជាការមើលវិជ្ជាការមើលងាយនឹងប្រមាថដល់ខ្មែរទាំងអស់មិនថាខ្មែរក្នុងប្រទេសនិងខ្មែរក្នុងក្រៅប្រទេសនេះមេដឹកនាំមានសមាសភាពហ៎យុរដ្ឋមន្ត្រីកូរ៉េប៉ាក់គិនហេ បើជាពលរដ្ឋចង់ឲ្យខ្ញុំចោះចេញពីដំណែងខ្ញុំមិនចោះតែហ៊ុនសែនសួរថាខ្ញុំខុសអ្វីខ្ញុំមិនចោះអត់ចោះហើយអ្នកខ្មែរមិនឲ្យពលរដ្ឋខ្មែរមិនថាក្នុងក្រៅប្រទេសមិនឲ្យចូលទៅប្រទេសអូស្ត្រាលីមកកម្ពុជាលោកហ៊ុនសែនព្រមអត់មកដោយសារមានលុយអញ្ចឹងរដ្ឋាភិបាលមួយនេះគឺរដ្ឋាភិបាលលុចជាតិអ្វីទាំងអ្វីក៏ដោយ គឺมันสําคัญสําคัญឲ្យតែខ្លួនរស់មកពោះទោះជាត្រូវជាពលរដ្ឋនឹងវាបដិសេរីជាស្ដីមិនក៏មានក៏មិនអើពើដែរនេះវាជាបញ្ហាដែលគឺជារឿងពិត
hay lục sập bùn anh cua tận đắng này thà không ai ở ngay việc đơn ta bảo nè nè đại chuyện đơn đây bàn tập phum thật chặt bọt mà ruột nơi bờ tê kê nè đặng làm sao sập chân em ấy ở đây bao lâu không sai miên cầm mắt tắc nhìn lâu tia hòn thì chọc nè anh ấy cứ chia anh ấy bảo còn không sai miên cầm mắt nên mình mà sập hiệp đấy nè anh ấy đông chụp là tập hòn bảo tê thái nè không bao giờ về nâng đầm lại bầm môi bòn bòn cất chỉ lôi đờ là pram đờ là chiêm ply đông từ hai chiêm một ply để cây rồi mà chầm rành pi đờ tập hòn cả sự cảm mà chịu giả cảm con tay sầm bọ đông mình bắt cháo lên còn là cái chân này bọ tê Philippines mười mấy bây giờ là smart bây mấy bây bòn bòn smart pi đờ là cần lại để đông một ply qua sầm bọ đông nó chút pi bàn mà pram bấm ở bia bấm mũi bòn bòn vì smart được pram đờ là cả là bắt ở hai vì pram đờ là chết pram đờ là cả là ở hai anh ấy những con pram bớt sân chỉ lo không sai miền smart sự kiện mình á mình lại xong bớt đi mình đo lại nè ta được anh cũng khai ngon pe nè mới tới sờ bọ có mình men ở bây giờ đã sờ bọ đúng ai pram sân cái này vay gì vay về mất cái pi thằng crom pi thằng crom nhưng đã sờ lông với toàn đá sọc châu cả đá đặt đúng pi lê sờ lông toàn đá ai buộc lụa mưa đầm lại mà rồi chiên tới pi rồi bảy rồi trăm rồi làng tam lần này bà sân dân lộ không sai miền mà sập hiện mình men đất non sam sập năm hơi chết cả lụa chia tới chết cả đa sông tiên đa xây lụa bờ bờ tế nếu bà men đất non miền mà sập hiện mền nè tại lộ không sai không yên tê hoàn không sai cứ chỉ một lúc khai một phút một trăm làm bằng là gì tí con cực ở ấy khoan đập liên thiện toàn những ấy phong bạch đầy hồi nè bề khai prang đầy hơi bề khai phiến tập lực thầm các bà chỉ cùng nữa này miss massive này khi chẳng bao giờ bắt nó sẽ mất con sông nhiều đẹp liền.